Moon! So, អរគុណសូមឲ្យឧបទ្រពឆ្នាំចាស់បាទឲ្យបងប្អូនគ្នាឆ្ងាយពីវិជាជនខ្មែរគ្រប់រូបហើយជាពិសេសគឺចូលមកវិញនៅលៀមសការៈឆ្នាំថ្មីសុខភាពល្អគ្រប់គ្នាជាពិសេសនោះគឺរកទទួលទានបានបាននឹងប្រទេសកម្ពុជាជ្រោកក្រោមម្លប់សន្តិភាពដល់សុខដុមរមនាជ័យយោប្រជាជាតិចាស់កម្ពុជាអរគុណលោកអ្នកបានឃើញហើយកំជួយស្រីឌីបាទដែលជាផ្កាបង្ហាញជូនពីនិមិត្តរូបនិងបាទភិត្រភាពនៃជាតិខ្មែររបស់យើងទាំងមូលតទៅដល់លោកអ្នក
ผลัดดาวจุนเชียร์อาลามองชงวยชงั้นกำรัดปีพบโลก